រដ្ឋមន្ត្រីក្រសួងសុខាភិបាលបានថ្លែងថាលទ្ធផលនៃការពិសោធន៍បង្ហាញថាទឹកដែលប្រជាពលរដ្ឋប្រើប្រាស់នៅខេត្តក្រចេះនោះមានសារធាតុគីមីសម្រាប់ស្មៅនិងសម្រាប់សត្វល្អិតកម្រិតខ្ពស់ដែលអាចប៉ះពាល់ដល់សុខភាពលោកមមមិនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានថ្លែងទៅសាធារណជនតាមរយៈបណ្ដាញព័ត៌មាន Fresh News ឲ្យដឹងថាលទ្ធផលនៃការធ្វើពិសោធន៍លើទឹកបង្ហាញហើយទឹកដែលប្រជាពលរដ្ឋប្រើប្រាស់នៅភូមិស្រែនងនិងភូមិអាឡុចក្នុងឃុំកន្ទួតស្រុកចិត្តបរិយខេត្តក្រចេះនោះគឺមានសារធាតុគីមីសម្រាប់ស្មៅនិងសម្រាប់សត្វល្អិតកម្រិតខ្ពស់ដែលសារធាតុនេះធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពយ៉ាងខ្លាំងលោករដ្ឋមន្ត្រីមមមិនហេងសូមអំពាវនាវទៅដល់ប្រជាពលរដ្ឋនៅតំបន់នោះសូមមេត្តាបញ្ឈប់ការប្រើប្រាស់ទឹកនោះជាបន្ទាន់សិនដើម្បីជៀសវាងបញ្ហាទៅដល់អាយុជីវិតសូមអាជ្ញាធរមូលដ្ឋានជួយផ្តល់ទឹកស្អាតដល់ប្រជាពលរដ្ឋប្រើប្រាស់ជាបណ្ដោះអាសន្នសិនអភិបាលខេត្តក្រចេះលោកវ៉ាថនបានប្រាប់បណ្ដាញព័ត៌មាន Fresh News ថាប្រជាពលរដ្ឋដែលរងគ្រោះដោយសារតែពុលស្រានិងទឹកនៅឃុំកន្ទួតស្រុកចិត្តបរិយមួយចំនួនបានធូរស្រាលហើយត្រូវបានអនុញ្ញាតឲ្យចាកចេញពីមន្ទីរពេទ្យត្រឡប់ទៅផ្ទះវិញជាបណ្ដាហើយសូមជម្រាបថាបើតាមប្រធានមន្ទីរសុខាភិបាលខេត្តក្រចេះបានបញ្ជាក់ថាជនរងគ្រោះបានស្លាប់ចំនួន13នាក់ដែលក្នុងនោះមានស្រីចំនួន8នាក់និងអ្នកធ្លាក់ខ្លួនឈឺមានចំនួន280នាក់ក្នុងនោះមានស្រីចំនួន162នាក់និងកុមារចំនួន69នាក់សម្រាប់ជនរងគ្រោះដែលបាត់បង់ជីវិតទាំង13នាក់គឺស្លាប់នៅផ្ទះចំនួន6នាក់ស្លាប់នៅមន្ទីរពេទ្យបង្អែកម្នាក់ស្លាប់នៅមន្ទីរពេទ្យកាឡាម៉ែត2នាក់ស្លាប់ពេលបញ្ជូនមកដល់មន្ទីរពេទ្យកាឡាម៉ែតចំនួន2នាក់និងស្លាប់នៅតាមផ្លូវពេលបញ្ជូនដល់មន្ទីរពេទ្យកាឡាម៉ែតចំនួន2នាក់ហេតុការណ៍បានកើតឡើងនៅថ្ងៃទី5ខែឧសភាឆ្នាំ2018ស្ថិតនៅក្នុងភូមិស្រែនងនិងភូមិអាឡុចក្នុងឃុំកន្ទួតស្រុកចិត្តបរិយខេត្តក្រចេះដោយប្រជាពលរដ្ឋរងគ្រោះមានរោគសញ្ញាឈឺពោះក្អួតចង្អោឈឺកអស់កម្លាំងទន់ដៃទន់ជើងវិលមុខនិងថប់ដង្ហើមរហូតបណ្ដាលឲ្យស្លាប់និងជនរងគ្រោះជាច្រើនអ្នកផ្សេងទៀតត្រូវបានដឹកបញ្ជូនទៅកាន់មន្ទីរពេទ្យបង្អែកខេត្តនិងមន្ទីរពេទ្យកាឡាម៉ែតរាជធានីភ្នំពេញឧបត្ថម្ភធំដោយ website កំសាន្ត188asia.com Say Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ